អូនណាអូនសម្រេចចិត្តច្បាស់ហើយថានឹងជ្រើសយកគេគេជាអ្នកណាឬព្រោះតែគេជំនួសដំបូងទើបគិតថាគេស្រឡាញ់អូនខ្លាំងជាងបងមិនយល់ទេហេតុអីអូនបងចាញ់គេទាំងបងកំពុងតែស្រឡាញ់អូនបងខំឲ្យបងមកភ្លេចទាំងអូនក៏ដឹងថាមួយជីវិតនេះបងមិនអាចធ្វើបានគ្រាដំបូងអូនប្រាប់បងថាបេងដូងអូនគ្មានអ្នកណាអូនលួចមានបងព្រោះចិត្តឯកាក្បត់សង្សារតែបងក៏ខូចចិត្តជាកម្មបងឬសំណាងគេអូនបានក្បត់គេតែបងឈឺចាប់ឈឺចាប់ខ្លាំងព្រោះស្រឡាញ់អូនពិតគ្រាចុងក្រោយអូនជ្រើសគេចោលបងបងសោកខ្លួនឯងដែលស្រឡាញ់អូនព្រមធ្វើមនុស្សល្ងង់ធ្វើសង្សារលួចលាក់លែងជាខ្លួនឯងព្រោះស្រីម្នាក់ស្ម័ងព្រមឈឺចាប់តែមិនព្រមបាត់អូនពីជីវិតបងសោកខ្លួនឯងនៅតែស្រឡាញ់ទោះដឹងខ្លួនចាញ់គេទេអូនស្មោះស្រឡាញ់អូនណាស់មិនអាចភ្លេចពីថាភ្លេចស្លាប់បងអាចធ្វើអូនបានក្បត់គេតែបងឈឺចាប់ឈឺចាប់ខ្លាំងព្រោះស្រឡាញ់អូនពិតគ្រាចុងក្រោយអូនជ្រើសគេចោលបងបងសោកខ្លួនឯងដែលស្រឡាញ់អូនព្រមធ្វើមនុស្សល្ងង់ធ្វើសង្សារលួចលាក់ឯងជាខ្លួនឯងព្រោះស្រីម្នាក់ស្ម័ងព្រមឈឺចាប់តែមិនព្រមបាត់អូនពីជីវិតបងសោកខ្លួនឯងនៅតែស្រឡាញ់ទោះដឹងខ្លួនចាញ់គេទេអូនស្មោះស្រឡាញ់អូនណាស់មិនអាចភ្លេចពីថាភ្លេចបងអាចធ្វើបានបងសោកខ្លួនឯងដែលស្រឡាញ់អូនព្រមធ្វើមនុស្សល្ងង់ធ្វើសង្សារលួចលាក់លែងជាខ្លួនឯងព្រោះស្រីម្នាក់ស្ម័ងព្រមឈឺចាប់តែមិនព្រមបាត់អូនពីជីវិតបងសោកខ្លួនឯងនៅអូនណាស់មិនអាចភ្លេចពីថាភ្លេចស្លាប់